Uck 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 សំឡេង Uck The ducks luck The ducks luck សំណាងល្អរបស់សត្វទានេះសត្វទានេះអូខេ Chuck the duck wanted good luck សត្វទាដែលឈ្មោះថា Chuck ហ្នឹងចង់បានសំណាងល្អ Huck said tap the truck to get good luck Huck ក៏បាននិយាយថាប៉ះឡាន truck នេះឡាន truck គឺឡានបែបហ្នឹងណា truck ដើម្បីទទួលបានសំណាងល្អ get good luck ទទួលបានសំណាងល្អអូខេយើងកណ្ដាលនិយាយពី truck គឺឡានដែលមានទ្រុងពីក្រោយ truck អូខេ Chuck went to the truck Chuck ហ្នឹងដែលជាសត្វទាហ្នឹងបានដើរសំដៅទៅកាន់ឡានអូខេ Oh no he got stuck in the mud Oh no គាត់បានជាប់នៅក្នុងភក់ got stuck in the mud ជាប់ក្នុងភក់ណា stuck ជាប់ដល់ពេល mud ហ្នឹងភក់ឬផុកណាហ្នឹងហើយ Huck help me Huck និយាយថាជួយខ្ញុំផង I am stuck ជួយខ្ញុំផងខ្ញុំបានជាប់ក្នុងភក់ហើយ said Chuck បាននិយាយចឹងអូខេ I will be your good luck Chuck ខ្ញុំនឹងជាអ្នកនាំសំណាងល្អដល់អ្នក Chuck I will help you not to be stuck he said Huck ក៏បាននិយាយថាខ្ញុំនឹងជួយអ្នកឲ្យរួចផុតពីការជាប់ក្នុងភក់ not to be stuck មិនឲ្យជាប់ភក់អូខេយើងមើលសំណួរ number 1 What are the ducks names តើឈ្មោះសត្វទាទាំងពីរឈ្មោះអីអូខេ Number 2 What did he try to do for good luck តើគាត់បានព្យាយាមធ្វើអ្វីដើម្បីឲ្យមានសំណាងល្អ Number 3 At the end how did Huck help Chuck នៅចុងបញ្ចប់តើ Huck បានជួយ Chuck ដោយរបៀបណាអូខេអញ្ចឹងសំណួរខ្ញុំបកប្រែឲ្យយើងប្រកាសជាអាចយល់បាននៅអត្ថបទហ្នឹងយើងអាចឆ្លើយបានមែនអត់អូខេ Thank you so much